បាទជម្រាបសួរបាទជម្រាបសួរបងអូនទាំងអស់គ្នាជម្រាបសួរបងអូនទាំងអស់គ្នាអឺខ្ញុំបាទឈ្មោះនេះគ្រឿនឈ្មោះពេញហៅចែមសរឿនហៅកាត់ WWC WEXFTNT ប្រែមកជាខ្ទុះអឺខ្ញុំបាទគឺជានិស្សិតឆ្នាំជូតសប្ដាហ៍កំពុងតែបន្តការសិក្សានៅតាមទីសាធារណៈមិនប្រកាសទីទេវលាទីកន្លែងសិក្សាបានតម្រុះតាមសាលាសាលាលោកធរអាបល័យជនរៈចូលរូបដាក់ស្នែកែសម្ផស្សពីចាស់មកក្មេងពីក្មេងទៅចាស់អឺយកសាលាផងរងហើយហ៎បាទយកសាលាផងសាលាចោទទៀនហ៎ឡាចោទទៀនអ្នកថានេះដែរខ្ញុំបាទសូមជូននៅជំរឿងបត់ក្រោយចំណងយើងថាទុកកំឡោះម៉ែមើលច្រៀងហ៎អូមិនច្រៀងទុកកំឡោះឲ្យម៉ែមើលទុកកំឡោះឲ្យម៉ែមើលមិនទៅភ្លើឲ្យគេស៊ីស៊ីនទេទុកកំឡោះឲ្យម៉ែមើលទុកកំឡោះឲ្យម៉ែមើលមិនទៅភ្លើឲ្យគេស៊ីស៊ីនទេម៉ែអើយអើយម៉ែម៉ែអើយអើយម៉ែមិនគួរទេចាញ់បោកយល់សោះអូយមកយំឡើងតប់តងអូយមកយំឡើងតប់តងមើលទឹកខ្មុំអើយក្រេបតាមើលទឹកខ្មុំអើយក្រេបតាយកក្រេបតែកាណាត្រូវក្រេបមាត់ឯងហើយដូចកែបមាត់ឯងហើយដូចកែបខ្មុំមិនក្រេបតែរុយផងដាក់អូយរុយទៅអំពេញមាត់អូយតើទៅអំពេញមាត់កុំតែជឿអើយស្រីស្រីកុំតែជឿអើយស្រីស្រីក៏តំបងប្រាប់ថាមានស្ដីទេម៉ែអើយអើយម៉ែម៉ែអើយអើយម៉ែខំតាមញ៉ែប្ដីគេសាំងប្រាំអូយឈាមមាត់ទៅហើយខ្ញុំអូយឈាមមាត់ទៅហើយខ្ញុំទុកកំឡោះឲ្យម៉ែមើលទុកកំឡោះឲ្យម៉ែមើលមិនទៅភ្លើឲ្យគេស៊ីស៊ីនទេទុកកំឡោះឲ្យម៉ែមើលទុកកំឡោះឲ្យម៉ែមើលមិនទៅភ្លើឲ្យគេស៊ីស៊ីនទេម៉ែអើយអើយម៉ែម៉ែអើយអើយម៉ែមិនគួរទេចាញ់បោកយល់សោះអូយមកយំឡើងតប់តងអូយមកយំឡើងតប់តងមើលទឹកខ្មុំអើយក្រេបតាមើលទឹកខ្មុំអើយក្រេបតាយកក្រេបតែកាណាត្រូវក្រេបមាត់ឯងហើយដូចកែបមាត់ឯងហើយដូចកែបខ្មុំមិនក្រេបតែរុយផងដាក់អូយរុយទៅអំពេញមាត់អូយតើទៅអំពេញមាត់
កុំតែជឿអើយស្រីស្រីកុំតែជឿអើយស្រីស្រីក៏ដំបងប្រាប់ថាមានស្ដីទេម៉ែអើយអើយម៉ែម៉ែអើយអើយម៉ែខំតាមញ៉ែប្ដីគេសាំង5អ៊ុយឈាមមាត់ទៅហើយខ្ញុំអ៊ុយឈាមមាត់ទៅហើយខ្ញុំ